ឲ្យបង ចង់ចាប់ ហើយមកទៅរៀន អូទៅចប់ប្អូនហើយទៅរៀនហើយដល់ពេលអូនទៅរៀនអ្នកណាមើលប្អូនហ្នឹង ចៃ អូយាយចាត់ខាងជួយមើលជំនួស បាទ អូនថាតាហត់ទេដូចថាយើងជាបងអញ្ចឹងហើយអត់ទាន់បានញ៉ាំឲ្យប្អូនញ៉ាំមុនអញ្ចឹងអត់ហត់ទេ Hello ជំរាបសួរអូនចានិយាយរួមនៅនេះលើថាម៉ែឲ្យចេញទៅធ្វើស្រែធ្វើការធ្វើអីខ្ញុំអត់ដឹងទេនេះហើយនៅតែក្មេង3នាក់ អត់ទេ ហើយក្មេង3នាក់ហើយអ្នកណាមើលអូន ខ្ញុំ ខ្ញុំខ្ញុំមើលអត់ជំរាបសួរហើយប៉ាម៉ាក់នៅណា ធ្វើការ ធ្វើការអី ធ្វើការរោងចក្រ ធ្វើការរោងចក្រ បាទ ទាំងពីរនាក់ បាទ ហើយអូននៅមួយអ្នកណា ទៅមួយប្អូន ពីរនាក់ អូននៅមួយប្អូននៅតែពីរនាក់ហ្នឹងទេហើយមានចាស់ទេ អូន បានអ្នកណាជួយមក ចៃ យាយអ្នកចិត្តខាង យាយអ្នកចិត្តខាងហើយក៏យាយបកា ទៅចិត្តចិត្តខាង អូយាយអ្នកចិត្តខាងទេចុះប៉ាម៉ាក់គាត់ទៅធ្វើការហ្នឹងគាត់បានផ្ញើលុយមកឲ្យអូនដែរ អូនក្រោយមកពាល់2000ទៅទៅរៀន 1000 2000ទៅទៅរៀនគាត់ផ្ញើឲ្យរាល់ថ្ងៃឬមួយក៏មួយខែ ខ្លះណាអស់ខ្លះណាបាន ខ្លះណាអត់ខ្លះណាបាន បាទ ហើយគាត់មួយខែគាត់មកជួបមុខប៉ុន្មានដង គាត់មកមក4ថ្ងៃ បងមកមួយថ្ងៃល្ងាចមកវិញ និយាយមកវិញក្លឹមចេញ អ បោះចាញ់និយាយមកវិញ ហើយគេងគេងជាមួយគ្នាតែ បាទគេមួយម៉ាក់មួយប៉ា អូគេងមួយម៉ាក់មួយប៉ាអញ្ចឹងគាត់ថាគាត់ចេញល្ងាចមកវិញហើយដល់ពេលម្លងពេលហ្នឹងអ្នកស្រុកអ្នកភូមិគាត់ជួយមើលអីតិចតួចថ្ងៃឡើងហ៎អ្នកណាអ្នកដាំបាយឲ្យញ៉ាំ ម៉ែ ណែក៏ដើម្បីទុក ម៉ែក៏ដាំបាយទុកឲ្យ អូម៉ែដាំបាយឲ្យទុកហើយអូនអូននេះអ្នកណាអ្នកមើល យាយជួយមើល យាយជួយមើលហើយអូនមានជួយមើលអត់ ជួយមើលខ្លះខ្លះ គាត់អត់សូវបានទៅរៀនទេមែន អត់សូវបានបានទៅរៀនជាប់អត់ ខ្លះណាបានខ្លះណាអត់ ថ្ងៃខ្លះបានថ្ងៃខ្លះអត់ បាទ ហើយថ្ងៃខ្លះបានទៅលុយ1000 2000ទៅរៀនទេហើយថ្ងៃខ្លះអត់ទៀត បាទ អឺហើយអូនហ្នឹងលពឹសអត់ បានពឹសខ្លះខ្លាំង គឺខ្លះខ្លាំង ឥឡូវមីងមានសភៅមានប៊ិចមានកតាបចង់បានទេ ចង់ មីងមានអង្គទៀតសភៅប៊ិចកតាបអង្គថៃខទឹកស្អ៊ីវទឹកត្រី កូនឡែនមកកូនឡែន អញសិចខ កូនឡានសាច់ក្រក់ហើយលុយចង់បានមួយណាជាង ចង់បានក ចង់បានអង្គយកធ្វើអី จะដាំបាយ យកដាំបាយហើយរាល់ថ្ងៃស្ទើបាយញ៉ាំអីក៏មិន ស្ទឹងក ស្ទើអង្គណោះចង់បានកឥឡូវចង់បានម៉ាន បានមកបាន បានម៉ានក៏បានដែរឲ្យតែមីងជូនចឹងឥឡូវមីងយកអីវ៉ាន់មកឲ្យសិនហើយសភៅហើយកតាបើមីងជូនចង់បានអត់ ចង់ ចង់បានហើយរាល់ថ្ងៃរៀនបកែអត់ បកាយខ្លះខ្លះចេះដែរ ចេះដែរប៉ុន្តែអត់សូវមានពេលទៅរៀនទេឡើយតែមើលប្អូន បាទ ប្អូនអត់ទាន់រៀនទេណា បាទ ហើយប្អូនអាយុប៉ុន្មានបងអាយុប៉ុន្មាន ទូ នេះយក6ឆ្នាំ អាយុ6ហើយអូនម្នាក់ឯងមើលរួចណា បាទរួច រួចហើយដែរដាំបាយដែរធ្វើអីឲ្យប្អូនដែរមើលប្អូនហ្នឹង ដែរ ធ្វើអីគេខ្លះ តែនៅទៅម៉ែទិញពងទាមកជៀន អូម៉ែទិញពងទាមកអូនជៀនឲ្យប្អូនទៅ បាទ ជៀនឲ្យប្អូនឲ្យមានបានញ៉ាំខ្លួនឯងអត់ បានតាបានមួយចាន គាត់ទិញគាត់ទិញបាយនៅស្រែរៀន អូបាយមួយចានទៅចែកគ្នាញ៉ាំទៅហើយភាកច្រើនអញ្ចឹងជើងការទៅយើងធ្វើម្ហូបពេលថ្ងៃពេលព្រឹកអីអញ្ចឹងអឺម៉ែឪមកពេលល្ងាចអញ្ចឹងម្លងពេលមួយថ្ងៃអីអត់មានអ្នកមើលទេអូនអ្នកមើល បាទ ឥឡូវមីងយកហើយឥឡូវមីងជូនកណាអាល្អិតតិចទៀតទៅរៀនស្វាយចិត្តទេ បាយ ស្វាយឥឡូវស្គាល់នេះមីងមានក50គីឡូជូនហើយនឹងថៃខំមួយយួរទឹកស៊ីអ៊ូទឹកត្រីមួយយួរបាក់យ៉ងសាច់ក្រក់កភៅបិចហើយនឹងកតាបទៀតហើយនឹងថវិកា100000ជូនអូនឲ្យសារថាអូនក្មេងប៉ុន្តែទោះបីម៉ែឪអត់នៅផ្ទះព្យាយាមមើលប្អូនហើយអត់ចោះចាញ់ទេទោះបីថ្ងៃខ្លះអត់លុយក៏ប្រឹងដែរបាយចិត្តអត់បាយចិត្តអត់បាយចិត្តខ្លាំងហ៎ ខ្លាំង ខ្លាំង ហើយឮថាមិញអត់ទាន់ញ៉ាំញ៉ាំអីទេម៉ោងប៉ុន្មានទេអត់ទាន់ញ៉ាំអី បាទហើយគាត់ជិះមកពី អេម៉ោងមិន10ណា ពី10ហើយ អេម៉ោង10ទេ 11 59 អើ12ហើយ ពី10 ម៉ោង12ហើយហាត់តញ៉ាំអីទេហើយមិញថាឃើញ រត់ទៅ អា រៀន ឡអត់មកបានអីញ៉ាំតាមប៉ាត់បងពីមឿនឲ្យញ៉ាំឯងជួយឆ្ងល់បានញ៉ាំឆ្ងាញ់ទេណាហើយចាំតអីញ៉ាំទេម៉ោង2 10ហើយហើយបងឯងញ៉ាំម៉ោងប៉ុន្មាន ចាំមកនឹងខ្លះបង1មក2 អូហើយមិនទៅងាយណាឆ្ងាញ់ណា បាទអីបងអូន ទុកឲ្យបង ចំ ចាំបងទៅរៀន អូបញ្ចុកប្អូនឲ្យទៅរៀនហើយដល់ពេលអូនទៅរៀនអ្នកណាមើលប្អូនញ៉ាំ ចៃ អូយាយចិត្តខាងជួយមើលជំនួស បាទ ហើយក្តាំ អូនតាហត់ទេដូចថាយើងជាបងអញ្ចឹងហើយអត់ទាន់បានញ៉ាំឲ្យប្អូនញ៉ាំមុនអញ្ចឹង អស់ហត់ អត់ហត់ទេស្វាយចិត្តអត់ បាយ ស្វាយហើយបានឃើញមីងយកអាវ៉ាន់មកជូនប្រពន្ធនឹងស្វាយអត់ បាយចិត្ត ស្វាយចិត្តខ្លាំងស្គាល់លុយ100000អត់ណាមីងឲ្យកាន់ស្គាល់លុយ100000អត់ គួរ ស្គាល់ធ្លាប់កាន់100000ណា តែក៏កាន់មកម៉ែឲ្យកាន់ពង អូនដែលបានកាន់ម៉ែដល់កាន់ទេអានេះទុកជូនម៉ែណាប៉ុន្តែអូនយកខ្លះទុកទៅរៀនហើយជូនម៉ែខ្លះដើម្បីឲ្យម៉ែឪទិញម្ហូបជូនបន្ថែមណា បាទ អានេះក្រៀមគ្រាប់ត្រូវយកទៅអាំងអានេះញ៉ាំលេងបានមួយទឹកស៊ីអ៊ីវមួយបាយឆ្ងាញ់ ពីកែ នេះស៊ីកាត អានេះស៊ីកា ស្ករ ព្រោះអីនៅក្នុងនេះមានមីនេះមានមីមានកមានបិចមានសភៅហើយមានស្គាល់ឈ្មោះមីងទេមីងឈ្មោះសុកលក្ស្មីណាមឈ្មោះមីងណាមីងឈ្មោះសុកលក្ស្មីនេះឈ្មោះបងស៊ីមឿនតែគាត់ជូននំមិញញ៉ាំណាមីងមានតែប៉ុណ្្នឹងឯងដោយសារចង់លើកទឹកចិត្តក្មួយឃើញក្មួយដូចថាទោះបីម៉ែឪអត់នៅផ្ទះក៏ខំប្រឹងមើលប្អូនដែរអញ្ចឹងណា មានអីអរគុណទេមានអីអរគុណវិញទេ រៀន ពេលអរគុណហើយចង់ជូនពរ អរគុណអីដែលជួយខ្ញុំ អូខេអរគុណហើយខំប្រឹងរៀនណាយកសភៅយកថវិកាយកអង្គមីងទៅដើម្បីផ្គត់ផ្គង់ជីវភាពហើយសំខាន់គឺសភៅមីងឲ្យជោគឲ្យជ័យធំឡើងធ្វើជាបណ្ឌិតណាចាធ្វើជាអ្នកមានជួយអ្នកដែលគាត់ខ្វះខាតដូចមីងឬអត់។